បាទខ្ញុំបាទសម្បត្តិជនសូមគោរពជំរាបសួរលោកយាយលោកតាបងប្អូនអ៊ំពូមីងសប្បុរសជនខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទដូចដែលមួយរយៈពេលមុនដែលខ្ញុំបានមកដល់ទីនេះម្ដងហើយលោកយាយលោកតាបងប្អូនបាទគឺទីអាស្រមលោកយាយជីដែលនៅលើភ្នំបាទនៅលើភ្នំនៅក្នុងព្រៃហើយកាលនោះខ្ញុំបានមកដល់ទីនេះម្ដងខ្ញុំឃើញមានសភាពការខ្វះខាតច្រើនដោយមានខ្វះខាតទាំងថ្នាំសង្កូវស្បៀងអាហារអីផ្សេងផ្សេងជាដើមហើយទីនេះមូសច្រើនណាស់លោកយាយលោកតាខ្ញុំមកបដើហ្នឹងគឺនិយាយបដើមូសខាំបដើដោយសារអីសត្វព្រៃបាទហើយថ្ងៃនេះខ្ញុំបានមកដល់ទីនេះសាជាថ្មីម្ដងទៀតហើយដោយមានជំនួយឧបត្ថម្ភបាទពីសប្បុរសជនខ្មែរនៅខាងប្រទេសកាណាដាបាទខាងម៉ុនត្រេអាល់ប្រទេសកាណាដាបាទលោកពូអឹមប៉ាវនិងអ្នកមីងស៊ីមឈឿនព្រមទាំងកូនក្មួយញាតិមិត្តកូនចៅរបស់គាត់ទាំងអស់គ្នាជាសប្បុរសជនដែលគាត់បានឃើញអញ្ចឹងហើយគាត់ក៏ចូលរួមបរិច្ចាគជាថវិកាតាមរយៈខ្ញុំបាទ1លានរៀលបាទឬក៏$250ដើម្បីខ្ញុំទិញស្បៀងអាហារមានអង្ករមានខាងក្នុងនោះទៀតក្នុងក្លឹបឡាណោះបាទមានអង្ករមានទឹកសុទ្ធមាននំតុនៗផ្អែមគ្រឿងបរិភោគផ្សេងផ្សេងមីអីនិងបច្ច័យលុយកាក់ដើម្បីជួយគ្រប់គង់ទៅដល់លោកយាយជីដែលមានវ័យប្រជជនចាស់ចាស់គាត់តាំងធរអន្សំធរអន្សំបុណ្យបាទបុរៀនស្នាក់អាស្រ័យក្នុងឱកាសចូលវស្សានៅក្នុងទីអាស្រមវត្តនេះទីអារាមបាទវត្តភ្នំរៀបនៅក្នុងព្រៃនេះបាទហើយក្នុងនោះក៏មានថ្នាំសង្កូវពីសប្បុរសជនខ្មែរបាទពីបងប្រុសហៃវ៉ាន់នីបាទពីអញ្ជើញពីបារាំងមកដែលគាត់ផ្ញើជាថ្នាំហើយនឹងបងស្រីណាតាលីបាទបងស្រីណាតាលីនៅខាងប្រទេសអូស្ត្រាលីបាទនឹងក្រុមគ្រួសារគាត់ក៏គាត់មានជាថ្នាំបាទថ្នាំសង្កូវយើងហៅថាថ្នាំពេទ្យថ្នាំសង្កូវបាទដើម្បីព្យាបាលជំងឺមានគ្រុនផ្ដាសាយបាទក្តៅខ្លួនរាករូសបាទអីផ្សេងផ្សេងអញ្ចឹងហើយខ្ញុំក៏ពំនាំយកនៅគ្រឿងទាំងអស់នេះយកមកជូនដល់លោកយាយបាទប្រគេនជូនដល់លោកយាយនៅក្នុងស្នាក់អាស្រ័យនៅនេះយាយតាបងប្អូនឃើញនេះគាត់តូចតូចបាទលោកយាយនៅក្នុងនេះតាមគាត់តូចតូចរៃរងនៅក្នុងនោះជ្រៅទៀតបាទខាងនោះក៏មានក្នុងនោះបាទគាត់នោះហើយទៅខាងនោះទៀតហើយមើលមកជុំហ្នឹងគឺបាទសិតតែក្នុងព្រៃទេបាទនិយាយទៅព្រៃហើយយប់ឡើងសឹកតែមូសបាទខាងនេះចិត្តដីចិត្តអីចឹងណានិយាយតាបងប្អូនហើយមើលមកប្រជុំខាងនេះបាទខាងនោះក៏ព្រៃនោះខ្ញុំមកលើកមុនខ្ញុំដើរតាមផ្លូវនោះមកនោះបាទមានព្រៃមានរូងថ្មរូងអីផ្សេងផ្សេងបាទនិយាយទៅគឺនៅក្នុងទីនេះគឺស្ងប់ស្ងាត់បាទបរិយាកាសស្ងប់ស្ងាត់ល្អណាស់ហើយមុននេះខ្ញុំមកដោយសាររដូវចូលវស្សាលោកយាយគាត់ពងស្វាត់ជ័យធរបាទឥឡូវនេះចប់ហើយណោះបាទស្វាត់ជ័យធរនៅខាងសាលាបុណ្យសាលាឯនេះសាលាសំណាក់ធរគាត់បាទអញ្ចឹងហើយគឺក្រុមជួយបងប្អូនអ៊ំពូមីងបាទសប្បុរសជនទៅទស្សនាវីដេអូខាងក្នុងជាមួយនឹងខ្ញុំបាទហើយថ្ងៃនេះខ្ញុំហើយបងប្អូនអាលិចត្រូវរាប់រងការងារធ្វើម៉េចអង្គនេះឲ្យដល់កន្លែងនោះដោយសារឡានទៅចិត្តអត់កើតសើដើមឈើហើយទី1មួយទៀតគឺកំឡាំងដែលលើកហ្នឹងគឺមានតែ2នាក់ហ្នឹងទេដែលសារក្រៅហ្នឹងសើលោកយាយទេគាត់អត់អាចជួយលើកអង្គកើតទេអញ្ចឹងត្រូវយកបនទាំងអស់គ្នាហើយអញ្ជើញយាយតាបងប្អូនលោកពូអ្នកមីងសប្បុរសជនទាំងអស់ទៅទស្សនាសកម្មភាពជាមួយនឹងពួកខ្ញុំនៅខាងក្នុងត្រេកអរផលបនទាំងអស់គ្នាឬក៏ទៅសួរសុខទុក្ខអំពីប្រវត្តិរបស់លោកយាយខ្លះបាទដើម្បីឲ្យសប្បុរសជនទាំងអស់បានដឹងផងដែរអញ្ចឹងគ្រប់អញ្ជើញទៅខាងក្នុងបាទទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបន្តទៀតបាទលោកយាយសុខស្រែអញ្ចឹងលើកធ្ងន់បានជាកណាអាចារ្យអូយចៅមិនហ៊ានព្រើទេកុំឲ្យបាបលើកស្រែស្រែចាស់ទុកឲ្យចៅអ្នកនេះធ្ងន់អឺមកយាយសំវោបាទបានហើយកុំបាត់ដល់អីទេអូនអត់ទេមកកុំឲ្យនេះចិត្តនឹងតាមិញថាចូលអត់ដល់ឥឡូវចៅចូលដល់ចូលរកផ្លូវចូលទៅនេះដាក់ចូលហ្នឹងហើយអត់នេះហ្នឹងកុំយកទៅមើលហ្នឹងដាក់នេះសិនចាំចៅរៀបតាមក្រោយអីទៅលើដាក់ដុំសិនអូនឯងហត់ដល់ជាងបាទហត់អូនឯងមុនណាមាក់ផលខលខនដល់ប្អូនគឺស្ដីសុខក្រុមគ្រួសារបានស្ដីសុខមាយមូសខំច្រើនណាស់មូសអូនមូសដែរមូសឃើញមូសច្រើនមេឃវានេះអូនវាស្លុបដើមឈើលើម្ល៉េះវាអត់ស្លាស់វាមូសនៅវាអត់មកមើលមូសទៅ
អរដូវភ្លៀងអញ្ចឹងគេមានអាឆ្នាំបាញ់ផ្អើលផ្អើលហ៎ចាំទៅគ្នាអត់ទៅមានធ្វើសបុកនៅឯបអាបេតនេះអាបេតឯកន្លះបេនេះអូអានឹងគេដាក់តាមអាងទឹកតាមពាងទឹកតាមអីកុំឲ្យទៅទឹកវាញាស់កូនញាស់ចៅមានកញ្ចប់អញ្ចឹងគេធ្លាប់ដាក់កញ្ចប់តែមកយាយកាន់សល់អញ្ចឹងគេអត់ឲ្យបាញ់អាស្អីរ៉េតសម្លាប់ហ្នឹងណាបាទទេញ៉ែអូនហាមថាយើងអត់ឲ្យបាញ់ទេហេខ្ញុំមានហាមយាយទេយាយចង់បាញ់បាញ់តាមបើខ្ញុំអត់បាញ់ទេខ្ញុំមិនដែលសម្លាប់សត្វហ្នឹងអត់ដែលស្ទិញអត់ដែលយកមកប្រើទេចៅនៅបានគេអ្នកនៅខាងក្រៅគេអត់កាន់សល់កាន់ធွာគេចេះបាទកៃដូងអត់បើហុយបើកៃដូងហ៎បាទអត់ហើយដាក់ឲ្យហុយហុយហ៎បុនបានកសលណាបងអូនប៉ិនដាធ្វើចឹងបុនកសលអូនឯងបានច្រើនណាអ្នកចិត្តអ្នកដែលទៅនឹងក៏បានបងអូនឯងបានច្រើនណាស់បាទបានស្មើគ្នាកូនតែមនុស្សល្អទេវតាថែសាយអត់ទៅអ្នកអាក្រក់ទេអត់អត់ទេសប្បុរសជនសប្បុរសជននិយាយទៅខ្មែរយើងក៏ទៅនៅគ្រប់ប្រទេសមានអាមេរិកមានកាណាដាបារាំងអូស្ត្រាលីស្វីសអាល្លឺម៉ង់ខ្លះអ៊ំអ៊ំមីងពូយាយតាខ្លះក៏ទៅតាំងពីជំនាន់លន់ណុលជំនាន់ពលពតខ្លះក្រោយបែកអញ្ចឹងនិយាយទៅគេមានសញ្ជាតិបាត់ហើយបាទគេសិតមានសញ្ជាតិគេហើយកូនចៅគេតពូជតពងនៅក្នុងតែគាត់ស្រឡាញ់មកនៅស្រុកខ្មែរធ្វើបន្តទៀនមកស្រុកទេសយើងគេនឹកកន្លែងស្រុកទេសកំណើតគេស្រុកកំណើតស្រុកទេសខ្មែរយើងគេមានសុភាជ្រះថ្លាគឺទៅដល់ណាក៏គេនៅនឹកឃើញបន្តដែរព្រោះថាអ្នកអត់មានសុភាតានៅចិត្តក៏គ្មានមានសុភាបាទគេមានសធានៅមេឃណាក៏គេនឹកឃើញបនបនបនអរធាងាយទេមនុស្សនៅពាកហ្នឹងមិននឹងធ្វើឲ្យយើងបនគេហៅថានៅចិត្តដូចឆ្ងាយឆ្ងាយដូចចិត្តត្រូវលោកយាយមានតែចិត្តដូចឆ្ងាយហ្នឹងពេលខ្លះនៅគៀននឹងលបងវត្តចាជំនាន់ព្រះហ្នឹងនៅជាប់វត្តចេតពុនតែអត់បានស្ដាប់ធម៌ព្រះហងកើតតន់កើតតន់ព្រះតែអត់បានស្ដាប់ធម៌ថ្វាយយ៉ាងហាន់ព្រះអញ្ចឹងចាំឡើយសឹកដូចអង្គវត្តចឹងអូនអ្នកនៅចិត្តជួនបានតែចិត្តហងបាទអ្នកគេចងាយហត់ណានអីគេទៅបានហត់ណាអូនអើយបុណ្យកុសលឲ្យប្អូនបានផ្ដាល់តាឲ្យមានសុភាពល្អមានជន់យឺនយូរជាមនុស្សនៃកូនចៅទៅមុខឲ្យជួបតែក្តីសុខក្រុមគ្រួសារយេសកាអីទាំងអស់ឲ្យបានសុខចម្រើនអូមែនផ្លិចទាំងហាលបើកឲ្យមូសរុនផ្លិចឈឹងបើកចាស់លោកយាយអត់អីទេខ្ញុំឲ្យមុខខំផ្លិចអស់មូសអងហាលលោកយាយហាលលាន់អាក្រក់អូនឯងមើលលាន់ងងងហាលនឹងសូត្រធေါ်ហ៊ានបើកទេភ្ញាក់អ្ហាព្រោះវាភ្ញាក់ធေါ်ច្រឡំធေါ်ហើយលោកធေါ်ហើយដៅទេដៅមូសខំទេធំក៏លឹងព្រីតែតែបើកម្លែសិនចាំតោធွာចាំបិទវិញអត់អីទេអីទេពេលញ៉ាំអីទេយើងចិត្តយើងឌូតទៅក្នុងហ្នឹងវាអត់អីអាវលទៅណាវលហ្នឹងហើយចឹងទៅវាអត់អីទេវាចាញ់បាទគោរពជំរាបសួរម្ដងទៀតលោកយាយលោកតាបងប្អូនអ៊ំពូមីងជាទីគោរពជាទីស្រឡាញ់ហើយ
គោរពដល់លោកយាយបាទគ្រប់ព្រះអង្គបាទនៅចាំចៅដែរលោកយាយចាំចាំណាលោកយាយណាបាទលើកមុនខ្ញុំបានដូចជម្រាបប្រាប់យាយតាបងប្អូនអញ្ចឹងធ្លាប់បានមកជួបលោកយាយតាមពិតមិនមែនមកម្ដងទេមកខាងលើលើនោះច្រើនដងបាទប៉ុន្តែជួបលោកយាយ2ដង3ដងលើកហ្នឹងជួបឡើងជូនចង្ហាន់កាលលើកណានោះដែរបាទហើយលើកមុនមកមិនមែនរោងនេះនោះដូចរោងខាងនោះណាលោកយាយណាបាទឡើងខាងក្រោយតែឥឡូវលោកយាយនៅប៉ុន្មានអង្គលោកយាយសរុបទាំងអស់13 13អូនប៉ុន្តែលោកយាយខ្លះពៀតទេពៀតអូបាទនៅតូបបាទឥឡូវ2 4 6 8 9និយាយខ្លះឡើងទៅហត់បាទបាទបាទអញ្ចឹងថ្ងៃនេះដោយខ្ញុំមានកិច្ចសម្រាប់នាំនៅទេយ្យទានបាទហើយនិយាយទេយ្យទានហ្នឹងនិយាយតាមបងប្អូនខ្លះគាត់ឆ្ងល់បាទដោយសារកន្លងទៅធ្លាប់ឃើញខ្ញុំនៅតាមសហគមន៍ជាមួយនឹងក្មេងកព្រាចាស់ជរាអ្នកផ្សព្វផ្សាយផ្សេងផ្សេងហ្នឹងនឹងភាសាយើងសាមញ្ញធម្មតាយើងហៅថាសម្ភារៈឬក៏គ្រឿងបរិភោគហូបចុកអីចឹងចោះប៉ុន្តែសម្រាប់កិច្ចបុណ្យទានដែលខ្ញុំធ្លាប់ទៅធ្វើបុណ្យជាមួយព្រះសង្ឃឬក៏ជាមួយលោកយាយជីលោកតាជីអ្នកមានសិលយើងហៅថាទេយ្យទានបាទគ្រឿងទេយ្យទានហ្នឹងគឺគ្រឿងសម្ភារៈសម្រាប់បូជាសម្រាប់ថ្វាយសម្រាប់ប្រគេនសម្រាប់ជូនតដាលទេគាត់ថាសម្រាប់ភាសាប្រសងឬក៏ភាសាលោកយាយលោកតាអ្នកមានសិលពេលខ្លះបើខុសឆ្គងអីខ្ញុំអធិស្ឋានទឹកមុនបាទអូនយាយស្វាត្រូវទាំងអស់អូនបាទតែខុសឆ្គងដោយសារការចេះដឹងមិនដល់ហើយថ្ងៃនេះខ្ញុំមានសទ្ធាចិត្តពីសប្បុរសជនដែលគាត់ចិត្តបនចិត្តធัวបាទប្រធមប្រធានហ្នឹងគឺលោកពូអឹមប៉ៅបាទហើយនឹងអ្នកមីងស៊ីមឈឿនបាទដែលគាត់នៅខាងមុនត្រីអាលប្រទេសកាណាដាលោកពូអ្នកមីងឥឡូវនៅឆ្ងាយមិនបានជួញមកសន្មតថាដូចលោកពូអ្នកមីងជួញមកផ្ទាល់ចុះដោយសារក្មួយបានតំណាងបាទលោកពូអឹមប៉ោអ្នកមីងស៊ីមឈឿនបុត្រធីតាកូនចៅរបស់គាត់ដកបច្ច័យថវិកាលុយកាក់របស់លោកពូអ្នកមីង1លានរៀលបាទស្មើនឹង250ដុល្លារដើម្បីក្មួយយកមកទិញចាត់ចែងកន្លងទៅលោកយាយគាត់នៅទីនេះចូលភាសាយើងរៀងអត្តខាត់ទី1អង្គដោយសារធម្មតាយាយតាបងប្អូនសប្បុរសជនដឹងហើយលោកយាយវ័យប្រជជនចាស់ចាស់ហើយគាត់មកបួសសុំសិលសុំធម៌ហើយមិនបានទៅធ្វើពាណិជ្ជកម្មលក់ចេញទិញចូលជួញប្រាអីដូចអំពូមីងនៅខាងក្រៅតាមភូមិទេអញ្ចឹងហើយអាស្រ័យនឹងពុទ្ធបរិស័ទយាយតាគាត់ជ្រះថ្លាគាត់បូជាគាត់ថ្វាយគាត់ជូនអញ្ចឹងទៅហើយអញ្ចឹងទៅថ្ងៃនេះខ្ញុំនាំមកទី1អង្គ25គីឡូគឺ6ការុងបើយើងគិតជាគីឡូតែម្ដងគឺ150គីឡូហើយក្នុងនោះគឺមានទឹកសុទ្ធបាទទឹកសុទ្ធទឹកបរិសុទ្ធហ្នឹងគឺ4កេសហើយមីបាទមី4កេសដែរខាងនេះ2បាទខាងនេះ2ហើយខាងនោះមាន2ហើយនឹងនំនេះ12ប្រអប់បាទ12ប្រអប់ហើយក្នុងនោះមានទឹកត្រីទឹកស៊ីអ៊ីវបាទហើយក៏មានការចូលរួមអំពីសប្បុរសជននៅខាងប្រទេសអូស្ត្រាលីបាទបងស្រីណាតាលីគាត់មានជាឆ្នាំ8ហើយនឹងសប្បុរសជនបងប្រុសហៃវ៉ានីនៅខាងបារាំងបាទគោរពជំរាបសួរបងស្រីនៅអូស្ត្រាលីក៏ដូចជាបងប្រុសនៅខាងបារាំងសប្បុរសជនផ្សេងផ្សេងគាត់មានជាឆ្នាំសម្រាប់ខ្ញុំជូនចាស់ចាស់នៅតាមភូមិតាមស្រុកហើយខ្ញុំក៏បែងរំលែកមានជាឆ្នាំវីតាមីនឆ្នាំគ្រុនក្តៅអីផ្សេងផ្សេងទុកសម្រាប់ស្គួរបំរុងបាទដល់លោកយាយវ័យប្រជជនគីឡូថាត្រូវគ្រុនក្តៅលងាយុបលុបអីទៅប៉ែតអត់តាន់ណាលោកយាយណាបាទយើងមានឆ្នាំសង្កូវហើយឆ្នាំនេះអានិសង្កក៏ខ្ពស់ទៀននេះក៏អានិសង្កខ្ពស់សម្រាប់លោកយាយលោកតាអ្នកមានសិលបងប្អូនសប្បុរសជនធ្លាប់បានដឹងហើយពីផលទៀនផលអានិសង្កក្នុងការថ្វាយទៀនក្នុងការថ្វាយនៅគ្រឿងព្យាបាលរោគទៅដល់លោកយាយលោកតាអ្នកមានសិលគឺបានបន់បានអានិសង្កខ្ពស់ណាជាហេតុនាំឲ្យមានលៀបមានយួរមានបរិវារក៏ដូចជាមានសុខភាពល្អមានទ្រព្យសម្បត្តិបរិបូរដោយប្រជជនយឺនយូរហើយនឹងបរិបូរទៅដោយសុខភាពបាទដូចជាប្រធារៈដែលមានប្រជជនវែងវែងជំនាន់សម័យពុទ្ធកាលពុទ្ធអង្គអីគឺដោយផលបុណ្យដែលលោកបានថ្វាយទានមានឆ្នាំសង្កូវគ្រឿងបរិខាលុយកាក់ជូនទៅដល់លោកយាយលោកតាឬក៏តាបោះអិសីដែលកាន់ធွာត្រង់ធွာនៅតាមតំបន់ព្រៃភ្នំឯជាដើមអញ្ចឹងថ្ងៃនេះវិលសាជាថ្មីម្ដងទៀតខ្ញុំបាទសម្បត្តិជនក៏តំណាងឲ្យលោកពូអឹមប៉ោអ្នកមីងស៊ីមឈឿនក៏ដូចជាបងស្រីណាតាលីបងប្រុសហៃវ៉ានីនៅខាងបារាំងខាងអូស្ត្រាលីអីគឺគាត់រួមជាឆ្នាំលោកពូអ្នកមីងក៏រួមជាបច្ច័យទាំងអស់នេះនាំមកដល់ទីនេះដើម្បីតម្កល់ថ្វាយទៅដល់លោកយាយទាំងអស់គ្នាបាទហើយមានជាបច្ច័យមានខ្ញុំបវរណាជារួមបាទគឺបច្ច័យជូន1អង្គ 20,000 សរុប13អង្គស្មើនឹង 26,000 បាទនឹងបច្ច័យដែលសល់ពីសម្ភារៈហើយសម្ភារៈទាំងអស់ជូនលោកយាយជារួមដើម្បីលោកយាយ
ធ្វើម៉េចតាមទឹកបតីទឹកចាត់ចាត់ចែងតាមកិច្ចគួរដល់ធម៌វិន័យរបស់លោកយាយចាស់បាទចៅសុំតែមករួចខ្លួនសុំយកបុណ្យសុំឲ្យកសាលផលបុណ្យដល់អូនហ្នឹងហើយអញ្ចឹងបច្ច័យ260,000បាទ260,000ហ្នឹងគឺដាក់ជូននឹងមានបច្ច័យខ្ញុំខ្លះនៅក្នុងនេះក៏នឹងសំបនរួមអញ្ចឹងជូនតំណាងបាទហើយហ្នឹងតើចៅជូនគេទាំងអស់តំណាងឲ្យសប្បុរសជនលោកយាយជួយអនុគ្រោះទទួលណាលោកយាយណាដោយធម៌បាទខ្ញុំតំណាងឲ្យលោកពូអឹមប៉ោអ្នកមីងសេមឈឿនបាទសប្បុរសជនម្ចាស់ទៀនម្ចាស់ជំនួយគាត់រួមថវិកាមក$250ទិញយកស្បៀងទាំងអស់ហើយនឹងនៅសល់បច្ច័យបច្ច័យសរុបទាំងអស់នៅសល់ហ្នឹងគឺសល់$65ទៀតខ្ញុំថែមបច្ច័យខ្ញុំផ្ទាល់ខ្លួន$15ដើម្បីរួមក្នុងបុណ្យជាមួយលោកពូអ្នកមីងផងហើយបងស្រីណាតាលីក៏ដូចជាបងប្រុសវ៉ានីនៅខាងបារាំងខាងអូស្ត្រាលីក៏រួមជាឆ្នាំអញ្ចឹងគោរពបាទឲ្យសប្បុរសជនទាំងអស់ទាំងយាយតាបងប្អូនអ្នកទស្សនាអីសូមឲ្យបានបងអោនចិត្តកុំឲ្យថាំងអត់បានផ្ញើលុយផ្ញើកាក់ផងខ្ជិលត្រេកអរជាមួយថាអត់ទេឲ្យសុំឲ្យត្រេកអរផលបុណ្យជាមួយគ្នាឲ្យបានចំណាយចែកបនទៅទាំងអស់គ្នាឥឡូវត្រៀមទទួលពរជ័យបាទកសោផលបុណ្យពីលោកយាយបាទសូមកសោផលបុណ្យនេះបានដល់អ្នកម្ចាស់ទានទាំងអស់ហើយនឹងបងអូនអ្នកម្ចាស់ទានទាំងអស់នេះនៅក្រៅប្រទេសនៅប្រទេសនៅឆ្លងឆ្នេរសមុទ្រនេះខ្ញុំរៀបនេះណាសូមចាប់អនុមោទនាត្រេកអរនៅកងការមហាកសោពីពួកយើងខ្ញុំទាំងអស់គ្នាសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะអនិច្ចាវតសង្ខារាឧបាទវយធម្មិនូឧបាចេតវានិរញ្ឆន្តតេសង្វោបសមោសុខោអចិរង្គវតយង្គកាយោបតវង្គអតិសេសតជនធោអបេតវិញ្ញាណោនិរន្តង្គវកលង្ការាអាយុឧស្មាចវិញ្ញាណំចតិកាយយ៉ាងចហន្តេមំអភិវឌ្ឍោតតិសេតិនិរន្តរវកលង្ករំយថាតនទេនគរបាឡោគិវោបាចេតេគោចរំអេវំជរិយចមัญចុចអាយងបាចេតេបាណេណទានដែលទាយុទាយុកាអូទិសឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកចែកឋានទៅកាន់បរលោកហើយដូច្នោះឯងអិច្ចតាំងបតិតាំងទោមហង្ខពមេវិស្មីចាតុសូមអធិផលគឺផលជាទីគាប់ចិត្តប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាប់ដល់អ្នកឲ្យបានឆាប់រស់រាន់តន់ចិត្តសាពេពោរិនទោសង្កបាសូមតម្រេះត្រូវទាំងពួងចូលអ្នកចន្ទោបរិសោយថាដោយព្រះច័ន្ទក្នុងថ្ងៃ15កើតមតិជោទេសោយថាពំនុសោដោយកែវមនីមានរស្មីរុងរឿងជាកែវវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានពាងសូមង្គលង្គសូមង្គលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់អ្នករះខណ្ឌតសាបតិវទេវតាទាំងភួងទាំងឡាយចូលរសានៅអ្នកសាប្រពន្ធធានុភាវេអ្នកអនុភាពនៃព្រះពុទ្ធគ្រប់ត្រលសក្កងសាបធម្មានុភាវេអ្នកអនុភាពនៃព្រះធរទាំងភួងសាប្រសង្ឃានុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងភួងទេហោនតុនិរន្តរังសូមសិរីសួស្តីចូលមានដល់អ្នកឲ្យបានសពបាលសពវេលាសូមអនុមោទនាលោកម្ចាស់ទានប្រមណកូនទាំងពីរណានេះផងណាឲ្យបងអូនបានដល់សូមអរមកសម្រេចនៅព្រះចុកមើលទាំងឡាយភូមិសូមបងអូនបានដល់នៅជុំសល់ដល់អ្នកម្ចាស់ទានដែលបងអូនបានមកទាំងបងអូនទាំងពីរដែលបាននាំមកនេះសូមជួយមកផលខាងជួយបាទសូមជូនមគ្គផលចម្ពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាយាចាគុណញាតិកា7សន្តា
ជីដូនជីតារស់នៅក្តីណាលោកម្ចាំងចែកឋានសូមជូនមគ្គផលកុសលកានកាសសូមសុខសែនខ្សាន្តដល់ឋានផុតទុក្ខសត្វតាអាវេរាហោសុគេតាហោតូនិនតុងខាហោតូអាជាបាជាហោតូអានិឃាហោតូទីឃាយូកាហោតូអារោគាហោតូសាបាតៃហេសមៃឆន្ទសុខៃអន្តានាងបរិហរន្តតុងខាបាតាចនិនតុងខាភយាបាតាចលភយាសោកាបាតាចនីសោកាហោនទសាពេពេបាណេណាទាំងឡាយទាំងភួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាតបានសេចក្តីសោកទៅផងសូមអ្នកម្ចាស់ទៀនសូមឲ្យអ្នកម្ចាស់ទៀនយ៉ាងអត់សូមសូមអ្នកម្ចាស់ទៀនសាសូតឲ្យអ្នកម្ចាស់ទៀនទៀនទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងសាច់ញាតិសន្តានចូលខំប្រឹងប្រើប្រិនសាងសុចរិតធម៌ឲ្យបានសុខថ្ងៃសាសនាមានខំធ្វើទៀនសភាវនាកើតមកក្នុងលោកីទាំងប្រសិទ្ធមានវាសនាខំរៀនសូត្រធម៌អាចតសាសនាព្រះទ្រង់ញាតិបិទយើងមិនដល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសាន្តលះបងបានចាក់មុនតិលសលកម្មង្កាតាពង្កិរយ៉ាងមមកាយេអ្នកវាចាមមសាតិកសេសុកតង្កតង្យេសាតាសញ្ញេណោអន្តយេចសាតាអសញ្ញេណោកតង្បញ្ញផលាំងមៃហង្សាពេភាគីភវន្តតេយេតង្កតង្សុវិតិតង្តិណង្បញ្ញផលាំងមយេយេតាណជាណន្តទេវាកនថ្វាអ្នកវេតយងសំពេលោកម្មយេសន្តាជីវន្តាហារហេតុកាមនុញ្ញងភូជាណងសាពេលភន្តមមចេតសាទេធត់ធព្រះទាំងឡាយគឺពោ4ប្រការអាយុ1វណ្ណៈ1សុខៈ1ពលៈ1រមែងចម្រើនដល់បុគ្គលអ្នកដែលមានការក្រាបសំពះនិងគោរពកោតក្រែងដល់បុគ្គលចាស់ព្រះទេចាជានិច្ចអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្រប់គ្នាសូមផលនៃប្អូនមានចិត្តជ្រះថ្លាក្នុងព្រះរតនត្រ័យនោះនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសុខចម្រើនអ្នកម្ចាស់ទៀនសូមឲ្យប្អូនបានដល់ទាំងប្អូនទាំងពីរអ្នកនេះដែរឲ្យប្អូនជួបសេចក្តីសុខក្នុងរង្វង់គ្រួសារប្អូនជួបសេចក្តីសុខបានទាំងអស់បានសម្រាប់មគ្គផលឲ្យទេវតាឆ្នាំថ្មីសូមជួយថែសារអូនប្រាថ្នាអ្វីគឺបានសម្រាប់ដូចម្ដងប្អូនអញ្ចឹងក្រុមគ្រួសារនឹងជួបទាំងអស់ទាំងដូនទាំងតាយេសិកាទាំងពីរសាបានមកនឹងសូមទួយកឲ្យដល់អ្នកម្ចាស់ទៀននេះសូមឲ្យអ្នកទទួលយកឲ្យអ្នករកស៊ីមានបានតិចជុំចម្រុងចម្រើនគ្រួសារអ្នកជួបសេចក្តីសុខអ្នកម្ចាស់ទៀនទាំងអស់និងឲ្យទេវតាថែថែសារអ្នកម្ចាស់ទៀនទាំងអស់សូមសពផលសូមបានដល់ប្អូនទាំងពីរនេះដែរដោយទុកត្របទៅវិញអ្នកអ្នកបរបូរដោយមាននេះនាមញៀនជាគ្រប់គ្រប់ទៀតកំបីគ្លៀងគ្លៀតពិសិលទៀនសូមឲ្យអ្នកម្ចាស់ទៀនក្រៅប្រទេសសូមឲ្យអ្នកបានរួចផុតចាក់ទុកទាំងឡាយទាំងពួងរួចផុតវាលបីនឹង4គ្រប់គ្រប់ជាតិទាំងអស់គ្នាណាលោកណាសូមអនុមោទនីសាធុសាធុសាធុបាទចឹងអាកិច្ចសម្រាប់ជូនប្រកេនបានគ្រប់សពអស់ហើយខ្ញុំបាទសម្បត្តិជនបាទតំណាងនៅក្នុងទីនេះផ្ទាល់ចាត់ចែងជំនួសឲ្យសប្បុរសជនទាំងអស់គ្នាបាទមានលោកពូអំប៉ោអ្នកមីងស៊ីមឈឿនបុត្រធីតាកូនចៅគាត់នៅខាងមន្ត្រីអាល់បាទដែលគាត់ជូនជាបច្ច័យលុយកាក់សម្រាប់ឲ្យខ្ញុំចាត់ចែងនេះខ្ញុំជម្រាបបន្តិចគឺបច្ច័យដែលខ្ញុំចាត់ចែងទិញជាស្បៀងត្រៀបត្រាទាំងអស់នេះគឺអស់
ថវិកាបច្ច័យអត់ដល់200ទេបាទគឺក្បែរ200បន្តិចបាទអត់ដល់ទៅ200ដុល្លារសូបុលទេយើងចាត់ចែងជាគ្រឿងបរិខាហ្នឹងហើយនៅសេសសល់លុយកាក់អីផងបាទអញ្ចឹងបច្ច័យរបស់លោកពូអំប៉ោណាមីងស៊ីមឈឿនហ្នឹងគឺ250ដុល្លារដែលខ្ញុំដកយកមកចាត់ចែងហើយបូករួមនឹងបច្ច័យ4នៅសល់ហើយនឹងមានសប្បុរសជននៅខាងអូស្ត្រាលីនៅខាងបារាំងបាទបងណាតាលីបងស្រីនៅខាងអូស្ត្រាលីក៏ដូចជាបងប្រុសហៃវ៉ានីនៅខាងបារាំងក៏មានជាឆ្នាំបាទយកមកបូជារួមជាមួយគ្នាអញ្ចឹងកិច្ចចុងក្រោយនេះខ្ញុំបាទសម្បត្តិជនក៏សូមគោរពលើកនៅកងការមហាកុសលនេះឥទាំងណូញាតិណាងហោតុសុគតាហោនតុញាតិយោសូមផលនៃបុណ្យផលនៃទានផលនៃចិត្តជ្រះថ្លាទាំងបាមានៅក្នុងពេលនេះកើតចេញជាកុសលផលបុណ្យនេះលើកគោរពជូនទៅដល់បុព្វការីជនជាដូនតាញាតិការនៅក្នុងសង្សារវដ្តរបស់សប្បុរសជនទាំងអស់គ្នាសូមឲ្យកើតបានត្រេកអរផលបុណ្យជាឧបនិស្ស័យរួចផុតនៅក្នុងវិលវដ្តសង្សារនេះបដិសន្ធិនៅក្នុងចិត្តកំណើតដ៏សំគូររហូតដល់ចិត្តភពចុងក្រោយបានស្ដាប់ធម៌រួចផុតចាក់ទុកបាទសូមលើកឡើងនៅកសោផោបននេះឧទ្ទិសជូនចំពោះពពួកទេវតាដែលថែរក្សានៅក្នុងទីអារាមវត្តភ្នំរៀបភ្នំរៀបប្រាសាទភ្នំរៀបនេះក្តីក៏ដូចជាទេវតានៅគ្រប់ទីកន្លែងទាំងអស់ឬក៏សពសត្វទាំងអស់ដែលត្រូវការដោយផលបនខ្ញុំបាទតំណាងឲ្យលោកពូអំប៉ោណាមីងស៊ីមឈឿននិងសប្បុរសជនទាំងអស់គ្នាសូមផ្សាយនៅផលបនទាំងអស់នេះទៅដល់ទេវតាក្តីអមនុស្សក្តីឬក៏សពសត្វទាំងអស់ដែលត្រូវការដោយបនសូមលោកត្រេកអរយកនៅផលបនឲ្យបងអោនចិត្តមេត្តាអាណិតឆ្លាញ់ដល់គ្នានិងគ្នារក្សាប្រយោជន៍ឲ្យគ្នារស់នៅជាសុខជាមួយគ្នាតរៀងទៅខ្ញុំបាទក៏គោរពជូនមគ្គផលកសលអានិសង្សទាំងអស់នេះបាទលើកគោរពជូនទៅដល់លោកពូអំប៉ោអ្នកមីងស៊ីមឈឿនដែលលោកពូមានចិត្តសប្បុរសមានចិត្តបន់មានចិត្តទានសូមកសលផលបន់លោកពូទាំងអស់នេះជួយជាកំណប់ទ្រពជាកំណប់បន់ជួយរក្សាលោកពូនិងអ្នកមីងឲ្យមានសុខភាពល្អទាំងកូនទាំងចៅញាតិមិត្តទាំងអស់ឲ្យបានទៅសុខសប្បាយនិងសប្បុរសជននៅពីប្រទេសទៀតដែលរួមជាមួយគ្នានេះសូមឲ្យបានមគ្គផលកសលផលបន់ទាំងអស់គ្នាបានសុខបានចម្រើនស្ថិតនៅក្នុងធម៌ជារៀងដរាបតរៀងទៅបាទសូមគោរពជូនបន់ដល់ជនរួមជាតិបាទដែលពងទស្សនាខ្សែវីដេអូនៅក្នុងពេលនេះបងអោនចិត្តត្រេកអរផលបន់ទាំងអស់គ្នាជ្រះថ្លាជាមួយនឹងផលអានិសង្សទាំងអស់គ្នាហើយឲ្យបានមគ្គបានផលកសលផលបន់ស្មើគ្នាសូមអនុមោទនីបាទហើយមានការខុសឆ្គងអីខ្ញុំបាទសម្បត្តិជនក៏សូមអធិស្ឋានអភ័យទោសបាទសូមអរគុណហើយគោរពជំរាបលាបាទជួបគ្នានៅវីដេអូក្រោយៗបាទអ្នកលោកយាយទាំងអស់គ្នាដែរបាទអូនសាធុសាធុអូនបាទយាយបាទនៅក្រីសុខអូនសុខចម្រើនទាំងពីរអ្នកនឹងទាំងប្អូនទាំងពីរចាអូននេះឈ្មោះលុយទៀតសម្បត្តិជនចាអូនឈ្មោះអីនោះអូនអីអេឡិចអេឡិចលុយទៀតអេឡិចមើលសាសគេហ្នឹងបើថាបាក់ហៅអេឡិចត្រូនិកអេឡិចត្រូនិកអេឡិចត្រូនិកអេឡិចមើលនេះឈ្មោះសាសគេនេះខ្ញុំទៅខាងភូមិនៅភូមិណាបាទតាមភូមិទៅបឹងពេជ្របាទបាទទៅខាងពុនសាំងបន្តទៀតបាទសូមអរអូនបានដល់ហើយហើយសុំត្រេកអរផលបន់ពីលោកយាយទាំងអស់គ្នាផងដែលលះបង់ផ្ទះសបែងមកសំបុនសំធัวបានបន់ប្រហែលចៅសុំត្រេកអរផលបន់ជូនកសលផលបន់ដល់ប្អូនហើយខ្ញុំបានធ្វើបន់ប្រហែលកសលផលបន់នេះសូមដល់ប្អូនទាំងពីរដល់នឹងញាតិទាំងអស់នឹងរីចម្រើនសុខឲ្យបានបន់ស្មើនឹងយើងយាយលោកយាយទាំងអស់គ្នាសាធុសូមជូនកសលផលដល់ប្អូនដែលបានសមាទានសិលថ្វាយគុំព្រះនេះសូមឲ្យបានកសលផលដល់ប្អូនសម្បត្តិជននៃនឹងអូនអេលិចត្រេនិចបាទបាទសូមបានសេចក្តីសុខប្អូនប្អូនជាអរុគាប្អូនកុំឲ្យមាននេះអីសោះឲ្យមានសុខភាពល្អមានប្រជជនយឺនយូរជាមនុស្សនេះកូនចៅទៅមុខអូនណាសុខចម្រើនប្អូនឲ្យពុទ្ធបរិស័ទនៅក្រៅប្រទេសទាំងឡាយទាំងពួងគ្រប់ខេត្តគ្រប់មជ្ឈដ្ឋាននឹងណាសូមឲ្យជួយចិត្តដល់កូនប្រុសទាំងពីរនឹងគ្រប់ពេលនិរន្តរ៍រៀងទៅណាប៉ុណាសាធុសាធុសាធុបាទសូមឲ្យគេជួយទ្រទ្រង់ពួងទាំងពីរនឹងជានិរន្តរ៍រៀងទៅណាប៉ុណាសាធុសាធុសាធុបាទបាទ Bye.